បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលនិយមតាមដានព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គម YouTube ខណៈពេលនេះផងដែរខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាមិនចាញ់ប្រទេសគេប៉ុន្មានទេនៅកំពង់សោមចំនួនទឹកភ្លៀងលិចផ្លូវហូរដូចបាក់ទំនប់ឡើងល្អក់ខ្វក់សុទ្ធតែដីភក់បានតកតងទៅនឹងទឹកចំនួននៅខេត្តបរសៃនោះបានពុកម៉ែបងប្អូនប្រិមិត្តអរគ្នាចង់ជ្រាបច្បាស់យ៉ាងណាសូមជួយចុច Share Subscribe ឬពាក្យជាវនឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរប្រិមិត្តខ្លះប្រហែលជាបានជ្រាបខ្លះខ្លះហើយតកតងនឹងព័ត៌មានភ្លៀងខ្លាំងកាលពីប៉ុន្មានថ្ងៃនេះនៅឯខេត្តប្រស័យអនុបានធ្វើឲ្យតំបន់មួយចំនួននៅក្នុងខេត្តប្រស័យអនុជន់លិចខ្លាំងគ្រាន់តែសំទុះគ្រាន់បើដែរបើតាមការអះអាងរបស់មន្ត្រីផ្នែកប្រព័ន្ធលូអូប្រឡាយថ្លែងថាករណីចំនួនទឹកភ្លៀងជន់លិចពេលមានភ្លៀងខ្លាំងបែបនេះមិនមែនជាលើកទី1នៅក្រុងប្រស័យអនុដោយសារតែទំហំលូឬប្រឡាយរំដោះទឹកនានាបានរួតតូចតាមរយៈការសាងសង់ផ្ទះឬសំណង់ផ្សេងៗលើដីចំណីផ្លូវមិនមានច្បាប់អនុញ្ញាតហើយមានសំណង់ខ្លះទៀតសាងសង់គ្មានប្រព័ន្ធលូក្រោមដីដោយឆក់ដីលុបបិទផ្លូវទឹកក្នុងនោះក៏មិនមានសម្រាមរស័តអណ្ដែតបាត់មាត់លូខ្លះថែមទៀតផងដែរទើបធ្វើឲ្យចរន្តទឹកហូរមិនទាន់នាំឲ្យមានការជន់លិចមន្ត្រីដដាលអះអាងថាករណីនេះរដ្ឋបាលខេត្តបានធ្វើការដោះស្រាយជាបន្តបន្ទាប់ដោយប្រើវិធានការបច្ចេកទេសកាយបើកផ្លូវទឹកហូរផងនិងប្រើវិធានការផ្លូវច្បាប់ទៅលើអ្នករំលោភបំពានមួយចំនួនផងដើម្បីដោះស្រាយនឹងការកាត់បន្ថយការជន់លិចនៅពេលភ្លៀងខ្លាំងដោយសង្ឃឹមថាដំណើរការដោះស្រាយទប់ស្កាត់ចំនួនទឹកភ្លៀងរបស់រដ្ឋបាលខេត្តប្រស័យអនុនឹងទទួលបានលទ្ធផលជាវិជ្ជមាននៅពេលខាងមុខនេះបាទយើងក្រឡេកទៅមើលវីដេអូដែលបងប្អូនអ្នកលេង Facebook យើងបានធ្វើការបង្ហោះពីទស្សនវិជ្ជាលិចផ្លូវនៅខេត្តប្រស័យអនុឃើញថាទឹកចំនួនភ្លៀងក្រន់បើដែរទឹកហូរជីកកង់ម៉ូតូឡានស្ទើរតែមិនកើតមិនចាញ់ចំនួនទឹកភ្លៀងប្រទេសគេប៉ុន្មាននោះទេបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយព័ត៌មានឆ្នែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា